ស្នា1លានដុល្លារតើមកយាយយកអីគេ យកស្នេហាពិត ម៉ាក់យកលុយ1លានដុល្លារ។ អីមកយាយយកអីគេ យកលុយឯងយកស្នេហា បងណាយកអីគេ យកលុយ អូនយកស្នេហ៍ ណាអូនយកស្នេហា ឥឡូវ ប៉ិត មកស្ដាប់ចម្លើយទាំងអស់គ្នា កូនយកស្នេហាប៉ិតមែន ចា Okay. ស្ដាប់ចម្លើយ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 គេប្រាប់ចម្លើយតា បើអ្នកជ្រើសយកទី1អ្នកគឺជាមនុស្សដែលមិនគិតពីការសប្បាយផ្ទាល់ខ្លួន អេទី1ស្នេហ៍យកស្នេហាពិតតា ដែលមិនជឿថានៅលោកនេះមានស្នេហាពិតនោះទេ អេឥឡូវណាកូនណា ទី1គេ មកឲ្យទីពីរ ទី2អ្នកគឺអ្នកជាមនុស្សមិនជឿថាមិនជឿលើស្នេហាពិតឡើយ ទី2មែន Yes. Yeah, ម៉ាក់យកលុយហើយ ពួកអីអត់ជឿលើស្នេហាពិតទេឲ្យតែមានលុយមានស្នេហាហើយទោះបីពិតមិនពិតក៏ដោយ អូយមានលុយប្របងផ្លែនទៅពេលអស់លុយប្រ នេះប្រុសបោកតើយូរបានបោកអស់លុយឡើង1លានដុល្លារនោះ លុយ1លានដុល្លារប្របងមួយថ្ងៃ100,000មួយថ្ងៃ100,000មួយថ្ងៃ100,000មួយថ្ងៃ100មួយថ្ងៃ200វាមិនអស់ចុះវាមិន អញ្ចឹងកូនយកស្នេហាពិតហ៎ okay ស្នេហាពិតអញ្ចឹងអញ្ចឹង ទោះមិន